ស្មាសគេមិនស្ទើនាវាមិនទឹកនៃក្លេអ៊ែរដែលចិនផលិតតដៃបានលិចបាត់ស្រមោលនាំឲ្យអាមេរិកស្ទើរចំអកមន្ត្រីការពារជាតិជាន់ខ្ពស់របស់អាមេរិកម្នាក់បានបង្ហាញបែបនេះថាដែលវាមិនតែប្រយុទ្ធថ្មីស្រឡាំងមួយគ្រឿងដំណើរការដោយធម្មពលនុយក្លេអ៊ែរដែលប្រទេសចិនផលិតតដៃបានលិចចូលក្នុងសមុទ្របាត់សុនឆាងការពីចន្លោះខែឧសភានិងខែមិថុនានាំឲ្យចិនមានការអាម៉ាមុខយ៉ាងខ្លាំងប្រពន្ធពីសារព័ត៌មាន Reuters បានបន្តថាព័ត៌មានសម្ងាត់នេះត្រូវបានអាមេរិកស្ទើរដឹងនៅពេលថ្មីៗនេះហើយមូលហេតុនៃការលិចដែលវាមិនតែប្រយុទ្ធគឺមិនទាន់ដឹងច្បាស់ណាស់ឡើយទេដោយព័ត៌មាននេះអាចជារឿងដ៏អាម៉ាស់បំផុតមួយសម្រាប់ប្រទេសចិនខណៈដែលប្រទេសមហាអំណាចនៅអាស៊ីមួយនេះកំពុងព្យាយាមពង្រឹងកងកម្លាំងយោធារបស់ខ្លួនជាពិសេសកងនាវាមួយទឹកនេះតែម្ដងជាក់ស្ដែងប្រទេសចិនមានកងកម្លាំងកងទ័ពជើងទឹកដ៏ច្រើនបំផុតនៅលើពិភពលោកដែលក្នុងនោះក្រន់តែនាវាច្បាំងគឺចិនមានរហូតដល់ជាង370គ្រឿងហើយជារឿងធម្មតាដែលគេដឹងថាកម្លាំងយោធារបស់ប្រទេសនេះតែងតែរក្សាការសង្កត់នៅពេលកើតមានអបតហេតុបែបនេះក្នុងជួរយោធាជុំវិញរឿងដដែលនេះមន្ត្រីអាមេរិកសន្និដ្ឋានថាបញ្ហាជាច្រើនកំពុងកើតមានក្នុងជួរយោធារបស់ចិនដូចជាការបណ្ដុះបណ្ដាលទ័ពមិនបានល្អសម្ភារៈប្រើប្រាស់គ្មានគុណភាពនិងបញ្ហាកង្វះទំនួលខុសត្រូវផ្ទៃក្នុងជាដើមទាក់ទងនឹងរឿងរ៉ាវនេះដែររដ្ឋមន្ត្រីការពារជាតិរបស់កោះតៃវ៉ាន់បានបញ្ជាក់ថាពួកគេក៏បានដឹងអំពីស្ថានភាពនេះខ្លះៗដែរតាមរយៈទាំងយុទ្ធការសម្ងាត់ប៉ុន្តែតៃវ៉ាន់មិនបានផ្ដល់ព័ត៌មានលម្អិតបន្ថែមនោះទេសម្ជាថានៅពេលកន្លងមកប្រទេសចិនបាននៅកំពុងពង្រីកកងកម្លាំងនាវាមួយទឹករបស់ខ្លួនដោយមានផែនការបង្កើនកងនាវាចរឱ្យបានច្រើនបំផុតនៅក្នុងឆ្នាំ2035ដែលលោកសារ៉ុនអមរេតនិងចិនក៏ទើបនឹងបានចូលរួមក្នុងកិច្ចចរចាយោធាថ្មីមួយផងដែរដើម្បីបញ្ជាចំនួនជាពិសេសនៅក្នុងតំបន់រ៉ូសាបដូចជាសមុទ្រចិនខាងត្បូងជាដើម។